1994 95ហ្នឹងតើលោកបាននិមន្តមកទឹកដីនឹងអត់ហ្នឹងហើយបើសិនជាលោក ទឹកដីណាទឹកដីណា ខេត្តដល់មានជ័យហ្នឹងមែនណាមានន័យថាល្ងាចថ្ងៃហ្នឹងលោកបាននិមន្តចេញពីផ្លូវវត្តសំរោងមកសួរយើងរកព្រៃថាញោមនៅណាមានព្រៃយើងប្រាប់ថានៅវាខាងជើងយើងនិមន្តលោកហ្នឹងណាឡើងម៉ូតូដុសដើម្បីជូនលោកទៅដាក់ព្រៃតែលោកលោកអត់ព្រមទេលោកសុខចិត្តនិមន្តដែរប៉ុន្តែយើងនោះកបរណាលោកកាលនោះយើងនៅរត់ទៅដុសដាក់លោកយកទៅដាក់ក្នុងព្រៃហ្នឹងហើយលោកចောសួរលោកមុនមកពីណាលោកថាលោកទូដងនៅភ្នំកលេក្រោយមកព្រឹកឡើងយើងទៅយកលោកមកយើងទៅយកលោកមកបានលោកនិមន្តទៅសៀមរាបវិញយើងណាយើងរៃលុយគ្នាណាបាត់50000រៀលដើម្បីឲ្យលោកណានិមន្តតាមតាក់ស៊ីទៅមកឡោះនោះដល់ពេលលោកទៅបាត់រយៈពេលមិនដឹងជាប្រហែលទេអាបានចាំទេប៉ុន្តែក្នុងកំឡុងឆ្នាំហ្នឹងហើយលោកនិមន្តមកម្ដងទៀតយប់ម៉ោង12យប់ខ្ញុំមានឃើញជាវាជាគាត់ដាក់ខ្ញុំថាប្រុសឡើងលោកនិមន្តមកហើយខ្ញុំប្រុសឡើងម៉ោង12យប់ដល់ជួលពលរួមមើលឃើញព្រលឹមឡើងលោកមកដល់គេខ្ញុំជឿខ្ញុំថ្វាយគុំសួរលោករួចថាលោកនិមន្តទៅណែអូស្មាច់ហើយខ្ញុំអត់មានទូលលោកទៅទេព្រោះស្រុកយើងកាលនោះម៉ូតូដុកចេញរត់សិតតែបាញ់យកម៉ូតូនោះបើអញ្ចឹងខ្ញុំក៏ឯងលោកពីហ្នឹងតែខ្ញុំមិនប្រកាសថាព្រះអង្គវណ្ណៈវាសីហ្នឹងដែរព្រោះវាភ្លេចប៉ុន្តែចង់និយាយថាជួបលោកកាលនោះគឺវ័យលោកហ្នឹងដូចសង្ឃហ្នឹងហ្នឹងហើយសម្បុរសម្បកវ័យដូចចឹងហើយប៉ុន្តែខ្ញុំអត់ហ៊ានប្រកាសលោកទេបើខ្ញុំបានទៅជួបលោកផ្ទាល់សួរលោកថាតើកាលក្នុងកំឡុងឆ្នាំហ្នឹងតើលោកបាននិមន្តមកនេះដែរឬអត់បើលោកបាននិមន្តមកតើធ្លាប់បាន ស្រុកណាមកស្រុកណា និមន្តមកខេត្តតាមជ័យយើងហ្នឹងណា តែតង់ខែទេតែបើគេពុនទៅតហៅខែទេស្រុកសំរោង អត់ស្រុកសំរោងស្រុកសំរោងខេត្តតាមជ័យយើងណាបើលោកបាន សំរោងចំការហ្នឹងណា ហ្នឹងហើយបានជិះម៉ូតូដូចបានអីយើងទៅសិនក្នុងព្រៃមែនណាពីលោកហ្នឹងឯងអញ្ចឹងពីលោកហ្នឹងគឺពិតជាមានបារមីស័ក្តិសិទ្ធិឡើយបើកាលយើងជួបលោកពី30ឆ្នាំហ្នឹងវិញលោកប៉ុណ្ណឹងហើយបើពីក្រោយ30ឆ្នាំមកវិញលោកនៅតែប៉ុណ្ណឹងដែរមានន័យថាលោកអាចឆានិយាយអស់ចាប៉ុន្តែអានេះយើងអត់ទៅបានជួបលោកទល់សួរលោកណាព្រោះតែដឹងកាលនោះគឺលោកហ្នឹងចាបើសិនជាជួបលោកយកលោកថាកាលនោះអាត្រាបានជួបញោមជិះម៉ូតូទៅមែនលោកអាយុមិនតិចទេគឺពិតជាលោកមែនហើយពិតជាលោកមែនហើយហ្នឹងហើយតែដល់ពេលយើងអត់បានបានទទួលការពិតពីលោកថាអញ្ចឹងយើងក៏មិនហ៊ានអះអាងរឿងលោកយើងអត់ហ៊ានអះអាងថាខ្លាចមានលោកខ្លាចលោកផ្សេងអញ្ចឹងណាតែបើថាបើបានជួបលោកសួរលោកបើថាលោកស្លាប់យើងជូនលោកទៅព្រៃមែនជិះទៅដល់មែនយើងអាចឆាតនិយាយឲ្យលោកគឺវ័យលោកក៏ប៉ុណ្ណឹងសម្បុរសម្បល់លោកប៉ុណ្ណឹងហើយការមើលទៅប៉ុណ្ណឹងអត់មានទៅណាទេអត់មានប្រែពឿនអញ្ចឹងតែខ្ញុំវាអត់ហ៊ានអះអាងដោយសារខ្ញុំអត់បានជួបជាមួយលោកទេអត់បានជួបទេយើងអត់ហ៊ានទេខ្លាចមានព្រះអង្គហ្នឹងព្រះអង្គផ្សេងទៀតណាប៉ុន្តែដល់ពេលនិយាយជួបនិយាយមួយបារមីហ្នឹងគាត់ថាគាត់ធ្លាប់ជួបថ្វាយគុំដែរតែមិនមានការសង្ស័យទេ គឺយើងពីមុននៅណានៅ ក្នុងមុខវត្តសម្រង វត្តសំរោងខេត្តដងជ័យណា ក្នុងមុខវត្តប៉ុន្តែគាត់អះអាងថាគាត់ជួបលោកហ្នឹងប៉ុន្តែយើងយើងអត់មានអះអាងទេតើយើងជួបជាមួយលោកផ្ទាល់បាទបើថាលោកថាកាលនោះធ្លាប់ជិះម៉ូតូដុកញោមទៅព្រៃទៅអីមែនណាលោកហ្នឹងហើយព្រះអង្គហ្នឹងហើយបើអត់ទៅបានជួបលោកលោកអត់ទាំងបាននិយាយចឹងអត់មានអះអាងទេខ្លាចមានការពិតអាហ្នឹងខ្លាចទៅលោកមានព្រះអង្គជួបដល់ណាផ្សេងណាតែបើជួបលោកកាលនោះគឺពីលោកប៉ុណ្្នឹងឯងពីប៉ុណ្្នឹងសម្បុរសម្បកអញ្ចឹងហើយតែយើងវាអត់មានអះអាងការពិតហើយយើងមិនពីចូល29 30ឆ្នាំហើយពី94 95មក